ក្រុមប្រណាំងរົດយន្តការ៉ាកម្ពុជាបានមកដល់ខេត្តបូរីរាមប្រទេសថៃត្រៀមចូលរួមការប្រកួត Asia Cross Country Rally 2022ដែលគ្រោងចាប់ផ្តើមនាថ្ងៃទី21ខែក ვი សឆ្នាំ2022ក្រោយធ្វើដំណើរជាង500គីឡូម៉ែត្រចេញពីរាជធានីភ្នំពេញក្រុមប្រណាំងរົດយន្តការ៉ាកម្ពុជាមានលោកវង្គគឹមហួតនិងលោកសោមសុគោសលបានឲ្យដឹងថាក្រុមប្រណាំងការ៉ាកម្ពុជាបានចេញដំណើរពីរាជធានីភ្នំពេញឆ្ពោះមកកាន់ខេត្តសៀមរាបរួចបន្ត ដំណ <out> ើរត <mills unlucky> ាមច្រកទ្វារអន្តរជាតិអូស្ម៉ាចខេត្តឧដរមានជ័យមកកាន់ខេត្តបរិរាមប្រទេសថៃជាមួយនឹងរថយន្ត4គ្រឿងរថយន្តប្រណាំង1គ្រឿងនិងរថយន្តក្រុមការងារជួជុល3គ្រឿងមកដល់ដោយសវត្ថិភាពក្រុមប្រណាំងខារ៉ាកម្ពុជាបានបញ្ជាក់ថាការប្រណាំងគម្រិតអន្តរជាតិនេះគឺក្រុមកម្ពុជាមានជំនឿចិត្តខ្ពស់ថានឹងទទួលបានលទ្ធផលល្អជូនកម្ពុជាជាជាមិនខានដោយសារក្រុមទាំងមូលបានត្រៀមខ្លួនយ៉ាងល្អគ្រប់ផ្នែកទាំងអស់ទាំងរថយន្តប្រណាំងក្រុមការងារជួជុលគ្រឿងម៉ាស៊ីនសូមបញ្ជាក់ថា កម្មវិធីប្រណាំងរົດជន់កម្រិតអន្តរជាតិ Asia Cross Country Rally 2022នឹងจัดបានប្រណាំងនៅប្រទេសថៃមកបាញ់ចាប់នៅកម្ពុជាលើចម្ងាយផ្លូវសរុប1700គីឡូម៉ែត្រចែកចេញជា3ដំណាក់កាលមានកីឡាករមកពីខេត្តជាង20ប្រទេសនៅក្នុងដំបងអាស៊ីចូលរួមដោយឡែកសម្រាប់កម្ពុជាមានរົດជន់ប្រណាំង2គ្រឿងម៉ូតូ2គ្រឿង